ហូអ្នកនរគ្នាអាទិត្យនេះយើងសម្រាប់2ថ្ងៃថ្ងៃ8និងថ្ងៃ9ហើយនេះជាថ្ងៃទី8គឺយើងទៅខាងខាងអឺខ្សាច់កដាលគេហៅថាប្លុក 7G យើងមកស្ទួយប្រឡងថ្មីប្រឡងនេះគឺគេអាចឲ្យយើងស្ទួយបានទេតែនេះយើងចេះតែលួចមកម្ចាស់គេអត់ដឹងហើយកន្លែងនេះគេអត់ដឹងថាមានត្រីអីខ្លះទេអញ្ចឹងយើងចេះមកព្រាវៗទៅបានត្រីអីយកត្រីហ្នឹងហើយចាំមើលល្ងាចចាំថតវីដេអូចំនួនត្រីឲ្យមើលដោយសារទៅថ្ងៃនេះគឺសយភ្លេចដាក់ power bank ទៅទូរស័ព្ទអស់ថ្មអញ្ចឹងថតអត់បានពេញទេឥឡូវយកតាមដានវីដេអូបន្ត OK ហ្នឹងហើយឥឡូវយើងសរុបត្រីថ្ងៃនេះបានអាធំនេះមួយខ្ញុំអត់ច្បាស់ថាត្រីនេះឈ្មោះស្អីដែរហើយបានអារៀងក្រមពីរទៅហ្នឹងហើយត្រីនឹងដល់ផ្ទះយើងនឹងបំពងដូចក្នុងវីដេអូចឹងនេះមុំហ្នឹងហើយឥឡូវជានេះគឺថ្ងៃ9ឥឡូវយើងបន្តដំណើរទៅខាងភូមិដីឥដ្ឋគឺយើងទៅតំបន់យើងដដែលគឺប្លង់យើងប្លង់កំប្លោកហ្នឹងឥឡូវយើងមកលេងនុយលីអីយើងរៀបចំបន្តការស្ទួយរបស់យើងទៀតហ្នឹងហើយនេះគឺស្មាត់យើងស្មាត់ធំដែរអានេះគឺស្មាត់ព្រៃថ្មី AKA ស្មាត់កំពង់ស្ពឺOK ឥឡូវយើងយើងដាក់មកទោះហើយឥឡូវក៏ចូលត្រីបានមួយហើយហើយល្ងាចចាំសរុបដោយសារទូរស័ព្ទរៀងខ្សោយថ្មបន្តិចអញ្ចឹងក៏អត់បានថតពេញដែរតែអីទេយើងមើលសកម្មភាពលេងលេងសិនទៅហ្នឹងហើយនេះគឺលទ្ធផលយើងមួយថ្ងៃពេញបានលេងតិចដែរសប្តាហ៍នេះOK bye bye.